ហើយយើងមានបញ្ញាបត្រ2ឆ្នាំទៀត4ឆ្នាំកន្លះអញ្ចឹងដូចយើងបញ្ញាបត្រដែរគំពេតឲ្យយើងនេះបញ្ញាបត្រអញ្ចឹងទៅបញ្ញាបត្រទៅយើងតទៅទៅបញ្ញាអញ្ចឹងទៅយើងមិនឆ្លងកាត់ការប្រឡងទេអត់អត់ទេបើថាបញ្ញាបត្របញ្ញាបត្រទៀតអត់មានទេបងខ្ញុំគាត់ធ្វើសាណែធ្វើសាណែនេះធ្វើពីរដងបញ្ញាបត្របញ្ញាបត្ររងបញ្ញាបត្ររងបញ្ញាបត្រសិនណានោះយើងធ្វើពីការរៀនរបស់យើងហ្នឹងហើយរៀនពីណាដល់ចប់យើងចេះអីខ្លះបងចឹងអើប៉ុនមកទីឯងស្មែងមកទីខាងយើងហ្នឹងណាយើង